ជម្រាបសួរពុកម៉ែបងប្អូនក្នុង YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមកដើរលេងចការសាវម៉ាវរបស់ពូមករកបេះសាវម៉ាវញ៉ាំបានហ្នឹងហើយមកញ៉ាំសាវម៉ាវជាមួយខ្ញុំបងប្អូនបានហ្នឹងហើយហើយដើរមើលផ្លែសាវម៉ាវក្នុងចការជាមួយខ្ញុំបានហ្នឹងហើយផ្លែក្រហមក្រហមស្អាតស្អាតបានហ្នឹងហើយបាទសាវម៉ាវធម្មជាតិខេត្តកោះកុងមកផ្អែមត្រជាក់បានហ្នឹងហើយបាទទស្សនាជាមួយខ្ញុំទាំងអស់នេះហើយកុំភ្លេចចុច Subscribe កញ្ញារូបកណ្ដឹងនឹងបានវីដេអូថ្មីថ្មីបាទនឹងសូមអរគុណមកធម្មជាតិមកគីឡូតែ20000ទេពុំក៏ហមក៏ហមសួរពុកម៉ែបងប្អូនពីមកថាតាមកទីសាមហូបកាពីហើយចៅណាYo!
សាវម៉ាវទុំទុំធម្មជាតិស្ងាញ់ផ្អែមអូនអូដើមមកទុំខ្លាំងល្មម